ទស្សនិកជនជាទីគោរពកម្ពុជាបានប្រកាសដាក់ឲ្យអនុវត្តគោលនយោបាយស្តីពីការថែទាំជំនួសចំពោះកុមារដើម្បីផ្តល់អាទិភាពដល់ការថែទាំសម្រាប់កុមារគ្រប់រូបគោលនយោបាយស្តីពីការថែទាំជំនួសចំពោះកុមារដែលបានកែសម្រួលឡើងវិញត្រូវបានប្រកាសដាក់ឲ្យអនុវត្តនាថ្ងៃទី29ខែកក្កដាឆ្នាំ2024ដើម្បីផ្តល់អាទិភាពដល់ការថែទាំសម្រាប់កុមារគ្រប់រូបនៅកម្ពុជាគោលនយោបាយនេះត្រូវបានកែសម្រួលឡើងវិញដោយក្រសួងសង្គមកិច្ចអតីតយុទ្ធជននិងយុវនតិសម្បទាដែលមានការគាំទ្រពី UNICEF និងអង្គការដៃគូពាក់ព័ន្ធក្នុងគោលដៅធានាថាកុមារដែលពុំទទួលបានការថែទាំពីឪពុកម្តាយអាចរស់នៅក្នុងបរិយាកាសគ្រួសារដែលមានស្ថិរភាពទទួលបានការលើកកម្ពស់សុខុមាលភាពនិងការលូតលាស់ព្រមទាំងកំណត់ថាការថែទាំនៅតាមមណ្ឌលគួរត្រូវបានប្រើប្រាស់ជាជំរើសចុងក្រោយនៅពេលដែលគ្មានជំរើសថែទាំនៅតាមគ្រួសារនិងសហគមន៍លោកជាសុមេធីរដ្ឋមន្ត្រីក្រសួងសង្គមគិច្ចអតីតយុទ្ធជននិងយុវនតិសម្បទាបានលើកឡើងថាគោលនយោបាយស្តីពីការថែទាំជំនួសនេះគឺជាវឌ្ឍនភាពថ្មីមួយលើការកំណែទម្រង់ការងារថែទាំជំនួសចំពោះកុមារដែលលោកចាត់ទុកថាជាបរិបទមួយយ៉ាងសំខាន់ក្នុងការខិតខំគិតគូររួមគ្នាដើម្បីឧត្តមប្រយោជន៍កុមារនៅកម្ពុជាតាមរយៈការធ្វើឲ្យប្រសើរឡើងនូវគុណភាពសេវាការគ្រប់គ្រងមណ្ឌលថែទាំកុមារការលើកកម្ពស់ការថែទាំកុមារនៅតាមគ្រួសារនិងសហគមន៍ស្របតាមច្បាប់ជាតិអន្តរជាតិនិងកម្មវិធីគោលនយោបាយរបស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាជាពិសេសគោលការណ៍នៃការថែទាំជំនួសចំពោះកុមាររបស់អង្គការសហប្រជាជាតិក្នុងនាមជាប្រទេសហត្ថលេខីនៃអនុសញ្ញាអន្តរជាតិស្តីពីសិទ្ធិកុមារលោករដ្ឋមន្ត្រីបន្ថែមទៀតថាតាមរយៈគោលនយោបាយនេះក្រសួងនឹងបន្តខិតខំប្រឹងប្រែងបំពេញបេសកកម្មការងាររបស់ខ្លួនបន្ថែមទៀតដើម្បីធានាថាកុមារកំព្រាកុមារត្រូវបានគេបោះបង់ក៏ដូចជាកុមាររងគ្រោះនិងងាយរងគ្រោះដទៃទៀតទទួលបានការការពារនិងផលប្រយោជន៍ស្របតាមចក្ខុវិស័យរបស់រាជរដ្ឋាភិបាលដោយផ្តោតលើការអភិវឌ្ឍមូលធនមនុស្សនិងគោលការណ៍របស់រាជរដ្ឋាភិបាលកម្ពុជាគឺមិនទុកប្រជាពលរដ្ឋណាម្នាក់ចោលដោយមិនបានយកចិត្តទុកដាក់នោះទេលោកបណ្ឌិត Will Park នាយក UNICEF ប្រចាំប្រទេសកម្ពុជាបានឲ្យដឹងដែរថាថ្ងៃនេះយើងបានចាប់ផ្ដើមទំព័រថ្មីមួយនៅក្នុងការងាររបស់យើងក្នុងការការពារនិងលើកកម្ពស់សិទ្ធិកុមារនៅកម្ពុជាការថែទាំនៅតាមគ្រួសារគឺជាជំរើសដ៏ល្អបំផុតសម្រាប់កុមារគ្រប់រូបព្រោះវាជំរុញឲ្យមានការលូតលាស់ល្អទាំងផ្លូវអារម្មណ៍ផ្លូវចិត្តនិងសង្គមរបស់កុមារគោលនយោបាយដ៏សំខាន់នេះមានលក្ខណៈស្របតាមស្តង់ដារសកលលោកនិងត្រូវបានរៀបចំឡើងដោយមានការខិតខំប្រឹងប្រែងនិងសហប្រតិបត្តិការជាមួយក្រសួងស្ថាប័នជាតិនិងអង្គការដៃគូបានបង្ហាញពីការបដិញ្ញាចិត្តរួមគ្នារបស់យើងក្នុងការលើកកម្ពស់កិច្ចការពារកុមារគ្រប់រូបនិងសិទ្ធិរបស់ពួកគេក្នុងការលូតលាស់នៅក្នុងបរិយាកាសមានការគាំទ្រថែរក្សានិងស្ថិរភាពបន្ថែមពីលើការផ្តល់អាទិភាពដល់ការថែទាំកុមារតាមគ្រួសារជំនួសឲ្យការថែទាំកុមារតាមមណ្ឌលក៏នយោបាយដែលបានកែសម្រួលថ្មីនេះបានដាក់បញ្ចូលចំណុចថ្មីៗនិងអាទិភាពសំខាន់ៗមួយចំនួនរួមទាំងការកែលម្អសេវាថែទាំកុមារនៅក្នុងគ្រួសារនិងសេវាបញ្ជូនការកសាងសមត្ថភាពរបស់ស្ថាប័នរដ្ឋាភិបាលថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិក្នុងការផ្តល់សេវាថែទាំជំនួសចំពោះកុមារការបង្កើនថវិកាសម្រាប់កំណែទម្រង់ការថែទាំសុខភាពនិងការសម្របសម្រួលលើកិច្ចសហការរវាងរដ្ឋាភិបាលនិងដៃគូអភិវឌ្ឍន៍ឲ្យកាន់តែមានភាពប្រសើរឡើងសូមបញ្ជាក់ថានៅឆ្នាំ2023របាយការណ៍បានបង្ហាញថាមានកុមារនិងយុវជនជាង 9,000 នាក់បានរស់នៅតាមកន្លែងថែទាំចំនួន 270 កន្លែងដែលរួមមានមណ្ឌលថែទាំ
មកុមារផ្ទះស្នាក់នៅបណ្ដោះអាសន្នផ្ទះស្នាក់នៅជាក្រុមវត្តអារាមនិងអគារសាណាតនិងអន្តេវាសិកដ្ឋានតណ្ណន័យនេះបានបង្ហាញពីការថយចុះយ៉ាងខ្លាំងគួរឲ្យកត់សម្គាល់បើធៀបនឹងតណ្ណន័យក្នុងឆ្នាំ2015ដែលមានកុមារនិងយុវជនប្រមាណជាង 35,000 នាក់បានរស់នៅតាមកន្លែងថែទាំចំនួន639កន្លែង។